ជីវប្រវត្តិព្រះសុភូតតេអតតិកៈផ្នែកខាងជាអ្នកនៅដោយឥតកិលេសមួយនិងជាអ្នកគូដល់តិក្ខណាទានមួយប្រវត្តិរបស់លោកមានសម្ដែងនៅក្នុងគម្ពីរអដ្ឋកថាបរមត្ថទីបនីដែលជាអដ្ឋកថាអធិប្បាយសេចក្តីបាលីគម្ពីរខុទ្ទកនិកាយថេរគាថានឹងក្នុងអដ្ឋកថាមនុរថពរណីដូចមានសេចក្តីថាព្រះសុភូតតេលោកជាបុត្ររបស់សុមនៈសិទ្ធីជាប្អូនប្រុសរបស់អនាថបណ្ឌកសិទ្ធីនៅក្រុងសាវត្ថីសុភូតេជាឈ្មោះដែលលោកបានទទួលតាំងពីកំណើតមកជីវិតរបស់លោកពេលដែលកើតមកតែងតែជួបប្រទះនៅសេចក្តីសុខសប្បាយតាំងពីតូចរហូតដល់ធំប្រលោកកើតក្នុងត្រកូលសិទ្ធីជាអ្នកមានសិលធម៌ត្រង់ពាក្យថាសុភូតេប្រែថាជាអ្នករស់នៅដោយល្អឬជាអ្នកកើតមកដោយល្អកាលបើសុភូតេធំពេញវ័យហើយលមមឧបសម្បទាជាភិក្ខុនៅក្នុងព្រះពុទ្ធសាសនានេះក៏ដោយអាស្រ័យអនាថបណ្ឌិកសិទ្ធីដែលជាបងប្រុសបិតារបស់លោកទៀងត្រូវជាអំបង្កើតរបស់លោកទៀតបានទៅជួបព្រះទស្សពលនៅឯព្រៃសីតវ័នក្បែរក្រុងរាជគ្រឹះដោយមានរឿងដំណាលទុកក្នុងគម្ពីរជលវគ្គព្រះវិន័យបិដកនិងក្នុងអដ្ឋកថាសន្តិគេនិទានជាដកដោយមានសេចក្តីថាមានកហបតីមួយឈ្មោះសុទត្តប្រែក្លាយមកជាឈ្មោះថាអនាថបណ្ឌិកសិទ្ធីវិញនោះពីព្រោះលោកជាអ្នកបានឲ្យដំបាយដល់មនុស្សអនាថាមូលហេតុដែលអនាថបណ្ឌិកសិទ្ធីទៅជួបព្រះសម្ពុទ្ធនៅព្រៃសីតវ័ននោះក្រោយពីព្រះសក្យមុនីត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយព្រះអង្គទ្រង់ប្រកាសធម្មចក្រដ៏ប្រសើរហើយស្ដេចយាងទៅកាន់ក្រុងរាជគ្រឹះដោយលំដាប់ក៏ដើម្បីអនុគ្រោះដល់សត្វលោកពេលដែលព្រះអង្គស្ដេចយាងមកដល់ក្រុងរាជគ្រឹះជាគ្រាដំបូងទ្រង់បានទទួលវត្តវេលវ័នព្រះបាទពំពិសាក៏សាងថ្វាយជាវត្តទី1នៅក្នុងព្រះពុទ្ធសាសនានេះផងដែរព្រះមានព្រះភ័ក្ត្រស្ដេចយាងទៅគង់ប្រថាប់នៅឯព្រៃសីតវ័នគ្រានោះអនាថបណ្ឌកជាប្តីប្អូនស្រីរបស់រាជកហសិទ្ធិគឺជាប្អូនថ្លៃរាជកហសិទ្ធិពេលនោះអនាថបណ្ឌកកហបតីបានទៅកាន់ក្រុងរាជគ្រឹះដោយកិច្ចការនិមួយពេលនោះរាជកហសិទ្ធិបាននិមន្តព្រះភិក្ខុសង្ឃមានព្រះពុទ្ធអង្គជាព្រះប្រធានដើម្បីភត្តកិច្ចក្នុងថ្ងៃស្អែកឯរាជកហសិទ្ធិក៏បានបង្គាប់ឲ្យខ្ញុំប្រុសស្រីខ្លះនិងពួកអ្នកធ្វើការឈ្នួលខ្លះថាណែអ្នករាល់គ្នាបើដូច្នោះចូលអ្នករាល់គ្នាក្រៅពីព្រលឹម
ហើយចំអិនបបរចំអិនបាយចាត់ចែងសម្លរនិងតតែងសម្លរអតរេភង្គៈឲ្យល្អលំដាប់នោះអនាថបណ្ឌិកសិទ្ធិមានសេចក្តីត្រិះរិះថាពីដើមកាលបើអញមកដល់ហើយកហបតីនេះក៏រមែងតែងបញ្ឈប់កិច្ចការទៀងពួងហើយនិយាយរយៈមកនឹងអញឥឡូវកហបតីនេះជានិកតោះតោយបង្គាប់ឲ្យខ្ញុំប្រុសស្រីខ្លះពូអ្នកធ្វើការឈ្នួលខ្លះថាណែនាយរាល់គ្នាបើដូច្នោះចូលអ្នករាល់គ្នាក្រោកឡើងពីព្រលឹមហើយចំអិនបបរចំអិនបាយចាត់ចែងសម្លរនិងតតែងសម្លរអតរិភង្គៈឲ្យល្អប្រហែលជាកហបតីនេះមានអវហៈមង្គលឬវិវហៈមង្គលឬក៏មហាយញ្ញពិធីឬពំនោះសោតគាត់យ៉ាងប្របាទពំពិសាមគធិសេនិយរាជព្រមទាំងពួកពលឲ្យមកទទួលព្រះក្រយាហាក្នុងថ្ងៃស្អែកនេះទេដឹងក្រែនោះរាជកហសិទ្ធិបង្គាប់ខ្ញុំប្រុសខ្ញុំស្រីខ្លះពួកអ្នកធ្វើការឈ្នួលខ្លះរួចហើយទើបចូលទៅរកអនាថបណ្ឌិកសិទ្ធិលុះចូលទៅដល់ហើយក៏និយាយរយៈជាមួយនឹងអនាថបណ្ឌិកហើយក៏អង្គុយក្នុងទីដែលសមគួរអនាថបណ្ឌិកកហបតីនិយាយនឹងរាជកហសិទ្ធិដែលអង្គុយក្នុងទីដែលសមគួរដោយពាក្យដូច្នេះថាណែកហបតីកាលពីដើមបើខ្ញុំបានមកដល់ហើយអ្នកតែងតែបញ្ឈប់កិច្ចការទាំងពួងហើយនិយាយរយៈមកជាមួយនឹងខ្ញុំឥឡូវនេះអ្នកធ្វើតោះតោយបែជាបង្គាប់ខ្ញុំប្រុសស្រីជាដើមណែកហបតីអ្នកធ្វើអវហៈមង្គលឬវិវហៈមង្គលឬមហាយញ្ញពិធីនឹងកើតមានឡើងប្រកាសដល់អ្នករឿអ្វីឬមួយអ្នកបានយ៉ាងព្រះបាទពំពិសាព្រមទាំងអញ្ជើញពួកពលឲ្យមកទទួលព្រះក្រយាហាក្នុងថ្ងៃស្អែកនេះឬរាជកហសិទ្ធិនិយាយថាណែកហបតីអវហៈមង្គលឬវិវហៈមង្គលរបស់ខ្ញុំមិនមានទេឬក៏ខ្ញុំយ៉ាងប្របាទពំពិសាព្រមទាំងពួកពលឲ្យមកទទួលព្រះក្រយាហាក្នុងថ្ងៃស្អែកនេះក៏ទេដែរខ្ញុំមានតែមហាយញ្ញពិធីមែនគឺនិមន្តភិក្ខុសង្ឃមានព្រះពុទ្ធអង្គជាព្រះប្រធានមកទទួលភ័ត្រក្នុងថ្ងៃស្អែកនេះទេតើអនាថបណ្ឌិកសិទ្ធិសួរថាណែកហបតីអ្នកពោលថាព្រះពុទ្ធដូច្នេះឬរាជកហសិទ្ធិតបថាអើកហបតីខ្ញុំពោលថាពុទ្ធោដូច្នេះមែនអនាថបណ្ឌិកសួរបញ្ជាក់ទៅរាជកហសិទ្ធិរហូត3ដងដូច្នេះហើយទើបអនាថបណ្ឌិកពោលតទៅទៀតថាអើកហបតីសំលេងគឺកងថាពុទ្ធោដូច្នេះនេះជាសំឡេងដែលគេរកបានដោយកម្រក្នុងលោកមនាលកហបតី
តើខ្ញុំអាចចូលទៅគាល់ព្រះជិន្នស្រីជាអរហន្តសម្មាសម្ពុទ្ធអង្គនោះទាន់ក្នុងពេលនេះទេ?រាជកហសិទ្ធិតបថាមនាលកហបតីកាលនេះជាកាលមិនគួរដើម្បីនឹងចូលទៅគាល់ព្រះមហាវរៈនោះទេ។ចាំដល់ថ្ងៃស្អែកសិនចុះសឹមអ្នកចូលទៅគាល់ព្រះភិក្ខវីអង្គនោះទើបគួរ។គ្រានោះអនាថាបណ្ឌិកគិតថាថ្ងៃស្អែកនេះអញនឹងចូលទៅគាល់ព្រះសម្ពុទ្ធទើបគូគិតឃើញដូច្នេះហើយក៏បានតម្កល់ស្មារតីចំពោះទៅរកព្រះពុទ្ធជាអារម្មណ៍ហើយក៏ដេកទៅក្នុងវេលាយប់នោះកហបតីស្មានថាភ្លឺហើយក៏ក្រោកឡើង3ដងលំដាប់នោះអនាថាបណ្ឌិកក៏បានទៅកាន់ព្រៃសៃតវ័នព្រៃត្រជាពូអមនុស្សក៏បាននាំគ្នាបើកទ្វារឲ្យអនាថបណ្ឌិកសិទ្ធិកាលអនាថបណ្ឌិកសិទ្ធិចេញផុតអំពីក្រុងទៅហើយពន្លឺក៏បាត់ទៅវិញស្រាប់តែមានភាពងងឹតប្រកាសឡើងមកវិញការភ័យការតក់ស្លុតនិងការព្រឺរោមក៏កើតឡើងអនាថបណ្ឌិកសិទ្ធិចង់ត្រឡប់អំពីទីនោះមកវិញពេលនោះសិវកយៈដែលមិនបង្ហាញខ្លួនក៏បញ្ចេញសំឡេងឡើងថាដំរី100,000សេះ100,000រត់ទៅដោយសេះអសដ100,000ស្រីជំទង់ដែលប្រដាប់ដោយគុណដលជាវិការៈនៃកែវមណី100,000ក៏មិនដល់នៅមួយចំណិតនៃការឈានទៅមួយចំហានដែលបណ្ឌិតចែកឲ្យជាចំណែក16អហវរៈ16ដងមនាលកហបតីអ្នកចូលឈានដើរទៅការឈានដើរទៅរបស់អ្នកប្រសើរណាស់ការត្រឡប់ទៅវិញមិនប្រសើរទេលំដាប់នោះភាពងងឹតក៏បាត់ទៅពន្លឺក៏កើតមានប្រកាសមកវិញការភ័យការតក់ស្លុតការព្រឺរោមព្រឺស្បែករងាប់បាត់ទៅអនាថបណ្ឌិកសិទ្ធិក៏បាត់ពន្លឺអស់វរៈ2ដងផងអស់វរៈ3ដងផងភាពងងឹតក៏បានកើតឡើងការភ័យការតក់ស្លុតការព្រឺរោមព្រឺស្បែកក៏កើតឡើងម្ដងទៀតអនាថបណ្ឌិកសិទ្ធិចង់ត្រឡប់អំពីនោះមកវិញសិវកយៈដែលមិនបង្ហាញខ្លួននោះក៏បានបញ្ចេញសំឡេងឡើងអស់វរៈជាគម្រប់3ដងថាដំរី100,000សេះ100,000រត់ទៅដោយមេសេះអសដ100,000ស្រីជំទង់ដែលប្រដាប់ដោយគុណដុលជាវិការៈនៃកែវ100,000ក៏មិនដល់នៅមួយចំណិតនៃការឈានទៅមួយចំហានដែលបណ្ឌិតចែកឲ្យជាចំណែក16អស់វរៈ16ដងមនាលកហបតីអ្នកចូលឈានដើរទៅការឈានដើរទៅរបស់អ្នកប្រសាណាស់ដំណើរត្រឡប់ថយក្រោយវិញមិនប្រសើរទេកាលនោះអនាថបណ្ឌិកសិទ្ធិក៏បានបាត់សភាពងងឹតបែបនេះអស់វរៈដល់ទៅ3ដងផងពន្លឺក៏កើតប្រកាសឡើង
ការភ័យការតក់ស្លុតការព្រឺរោមនោះឯងក៏រងាប់ទៅលំដាប់នោះអនាថបណ្ឌិកសេដ្ឋីចូលទៅកាន់សីតវ័នសម័យនោះឯងព្រះលោកនាយកតានឡើងក្នុងបច្ចុប្បន្នសម័យនៃរាត្រីហើយត្រង់ចង្ក្រមក្នុងទីវាលព្រះមានព្រះភ័ក្រត្រង់តតឃើញអនាថបណ្ឌិកសេដ្ឋីដើរមកអំពីចងាយលំលំលុះត្រង់តតឃើញហើយក៏ថយចុះអំពីទីចង្ក្រមត្រង់គង់លើអាសនៈដែលគេតាក់តែងថ្វាយស្រាប់ព្រះមានព្រះភ័ក្រត្រង់គង់ហើយទើបមានព្រះបន្ទូលនេះទៅនឹងអនាថបណ្ឌិកសេដ្ឋីយ៉ាងនេះថាមនីសុទតអ្នកចូលមកឯកហបតីមានចិត្តរីករាយត្រេកអរដោយគិតថាព្រះភគវាទ្រង់មានព្រះបន្ទូលត្រាហៅអាត្មាអញចំឈ្មោះហើយក៏ចូលទៅគាល់ព្រះសុគតលុះចូលទៅដល់ហើយក៏ក្រាបទីព្រះបាទាទៀងគូនៃព្រះបរមសាស្តាហើយក្រាបបង្គំទូលព្រះបរមសាស្តាថាបើពេតព្រះអង្គដ៏ចម្រើនព្រះអង្គទ្រង់ផ្ទុំស្កប់ស្កល់ដែរឬព្រះអង្គទ្រង់ត្រាស់ថាបុគ្គលណាមានសេចក្តីត្រជាក់មិនមានកិលេសដែលគ្រឿងសៅម៉ងមិនជាប់នៅក្នុងកាមទាំងឡាយបុគ្គលនោះឈ្មោះថាជាព្រាហ្មណ៍នេះមានសេចក្តីទុក្ខរំលត់ហើយរមែងដេកនៅជាសុខគ្រប់កាលទាំងពួងមនុស្សណាកាត់បង់នៅសេចក្តីប្រាថ្នាក្នុងភពទាំងពួងហើយកំចាត់បង់នៅសេចក្តីក្រវល់ក្រវាយក្នុងហឫទ័យចេញមនុស្សនោះឈ្មោះថាជាអ្នកស្ងប់រម្ងាប់ដល់ហើយនៅសេចក្តីស្ងប់រម្ងាប់នៃចិត្តរមែងដេកនៅជាសុខលំដាប់នោះព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងនៅអនុបពីកថាដល់អនាថបណ្ឌិកសេដ្ឋីចប់ហើយក៏បានជាសោតាបត្តិផលជាព្រះអរិយបុគ្គលថ្នាក់ដំបូងនៅក្នុងព្រះពុទ្ធសាសនានេះជាអ្នកមិនទៅកាន់អបាយភូមិទៀតឡើយពីព្រោះជាអ្នកមានដំណើរឆ្ពោះទៅកាន់ព្រះនិព្វានកាលលោកបានសម្រេចសោតាបត្តិផលទើបបានក្រាបបង្គំទូលនិមន្តព្រះមានព្រះភ័ក្រដើម្បីឲ្យស្ដាច់យាងទៅកាន់ក្រុងសាវត្ថីព្រះអង្គក៏ទ្រង់ទទួលការនិមន្តរបស់អនាថបណ្ឌិកសេដ្ឋីគ្រានោះដែរកាលអនាថបណ្ឌិកសេដ្ឋីបរិច្ចាគទ្រព្យសម្បត្តិកសាងព្រះវិហារដាក់រាយតាមផ្លូវពីក្រុងរាជក្រឹសមកដល់ក្រុងសាវត្ថីដើម្បីទុកទទួលព្រះសម្ពុទ្ធដោយចម្ងាយផ្លូវ45យោជន៍ដោយសាងវិហាររាយតាមផ្លូវនោះបានកសាងទុកមួយយោជន៍មួយកន្លែងមួយយោជន៍មួយកន្លែងវិហារមួយកន្លែងមួយកន្លែងអស់ទឹកប្រាក់100,000កហបណៈចំណាយវិហារដែលកសាងនៅក្នុងក្រុងសាវត្ថីវិញបានទិញដីពីស្ដេចជេតដែលមានប្រមាណសាច់ដី18ការ៉េ1ការ៉េស្មើ125ហត្ថ
ការទិញនោះដោយយកប្រាក់ទៅចាក់ក្រាលឲ្យពេញទៅក្នុងផ្ទៃដីទាំងអស់នោះកាលបើទិញបានហើយទើបចាប់ផ្ដើមកសាងវិហារថ្វាយដល់ព្រះមានព្រះភ័ក្រវិហារនោះមានឈ្មោះថាចេតពុនមហាវិហារដោយយកព្រះនាមរបស់ស្ដេចចេតមកតាំងជាឈ្មោះវត្តមូលហេតុដែលសុភូតេកដំពីបានមកជួបព្រះសម្ពុទ្ធនោះជាថ្ងៃដែលអនាថបណ្ឌកសិទ្ធិធ្វើបុណ្យឆ្លងវត្តចេតពុនមហាវិហារដោយសុភូតេបានទៅជាមួយនឹងអនាថបណ្ឌកសិទ្ធិដើម្បីធ្វើបុណ្យឆ្លងរួមជាមួយគ្នានោះដែរដោយមានរឿងដំណាលក្នុងអត្ថកថាបរមត្ថទីបនីជាអត្ថកថាអធិប្បាយសេចក្តីបាលីក្នុងគម្ពីរខុទ្ទកនិកាយថេរគាថាដោយមានសេចក្តីថាក្រោយពីការប្រកបភារកិច្ចតាកតងនឹងបនឆ្លងរួចស្រេចអស់ហើយព្រះមានព្រះភ័ក្រទ្រង់សម្ដែងធម៌ទេសនាប្រោសសុភូតេកាលបើសុភូតេបានស្ដាប់ព្រះធម្មទេសនាហើយក៏កើតសេចក្តីជ្រះថ្លាទើបសម្រេចចិត្តនឹងចេញបួសហើយចូលទៅគាល់ព្រះមានព្រះភ័ក្របន្ទាប់អំពីពុទ្ធបរិស័ទបានថ្វាយបង្គំលាត្រឡប់ទៅវិញអស់ហើយនោះទើបទៅក្រាបថ្វាយបង្គំទូលសូមឧបសម្បទានៅក្នុងព្រះពុទ្ធសាសនានេះព្រះមានព្រះភ័ក្រទ្រង់អនុញ្ញាតឲ្យសុភូតេឧបសម្បទាកាលបើលោកឧបសម្បទាហើយជាអ្នកមានសេចក្តីព្យាយាមរៀនសូត្រវិន័យ3ដកអភិធម្ម3ដករហូតមានភាពស្ទួតជំនាញលុះតពីនោះមកលោកបានរៀននៅកម្មដ្ឋានល្មមអាចយកទៅប្រតិបត្តិបានហើយក៏បានចូលទៅនៅក្នុងព្រៃដោយប្រកាន់យកព្រៃជាកន្លែងចម្រើនកម្មដ្ឋានដោយហេតុថាព្រៃជាកន្លែងស្ងប់ស្ងាត់គឺជាទីស្ងប់កាយស្ងប់ចិត្តការប្រព្រឹត្តប្រតិបត្តិធម៌ក៏រមែងធ្វើឲ្យស្ថិតនៅក្នុងលក្ខណៈនៃចិត្តស្ងប់ផលនៃការប្រតិបត្តិធម៌នៅក្នុងព្រៃរបស់ព្រះសុភូតតេមិនយូរប៉ុន្មានក៏បានសម្រេចមគ្គផលជាព្រះអរិយបុគ្គលមួយរូបនៅក្នុងព្រះពុទ្ធសាសនានេះដែរគុណសម្បត្តិរបស់ព្រះសុភូតេប្រសិនបើពោលតាមដែលលោកបានទទួលការលើកតម្កើងអំពីព្រះមានព្រះភ័ក្រមានរហូតដល់ពីរប្រការដែលមានប្រកាសក្នុងគម្ពីរអង្គុត្រនិកាយឯកនិបាតថាប្រការទី1គឺលោកបានទទួលការលើកតម្កើងថាឲ្យជាអ្នកប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងជាអ្នកលះបង់កិលេសដោយអំណាចនៃអរិយមគ្គជាអ្នកមានប្រក្រតីរីករាយនៅដោយអាការៈដែលគ្មានកិលេសនិងភាពជាអ្នករស់នៅក្នុងលោកុត្តរឈានដែលប្រាសចាកកិលេសព្រះអរិយបុគ្គលបែបនេះឈ្មោះថាអរណវិហារធัวសំដៅដល់អ្នករស់នៅមិនមានសត្រូវ
គឺការរស់នៅដោយឥតមានកិលេសក្នុងសេចក្តីនេះមានពាក្យសួរថាព្រះកេណាស្របទាំងឡាយសុទ្ធសឹងតែបាននៅលោកុត្តរឈានជានិរិយរាយរស់នៅដោយឥតមានកិលេសដូចគ្នាគ្រប់រូបឬព្រោះហេតុដូចម្តេចបានជាព្រះសុភូតតថេទើបជានិរប្រសើរជាងព្រះកេណាស្របទាំងឡាយទៅវិញមានពាក្យឆ្លើយថាព្រះកេណាស្របទាំងឡាយមានសេចក្តីរីករាយរស់នៅដោយឥតមានកិលេសដូចគ្នាគ្រប់រូបក៏ពិតមែនតែមិនប្រកាសថាជាអ្នកប្រសើរផ្នែកខាងអរណវិហារធម៌ដោយព្រះសុភូតតថេព្រោះលោកជាអ្នកប្រសើរជាងព្រះកេណាស្របរូបដតីដោយការសម្ដែងធัวពេលដែលលោកសម្ដែងធัวតែងលើគូលធัวមកទេសនាដោយមិនបានប្ររពបកុលដែលគូសរសើរឬគូតេះឌីលមកសម្ដែងចំណែកព្រះខេណាស្របអង្គដតីពេលសម្ដែងធัวមានការប្ររពបកុលឡើងមកជាមេតេកានៃទេសនាខ្លះក៏មានប៉ុន្តែព្រះសុភូតតថេវិញមានធัวតែម្យ៉ាងប៉ុណ្ណោះទើបបានជាអ្នកប្រសើរជាងផ្នែកខាងអរណវិហារធัวព្រោះមិនបានសម្ដែងធัวដើម្បីឲ្យកើតសត្រូវជាមួយនឹងអ្នកស្ដាប់ឡើយការសម្ដែងធัวដោយការប្ររពបុគ្គលដតីនោះប្រៀបបីដូចជាកំបិតមុខពីរប្រសិនបើអ្នកសម្ដែងធัวទៅហើយមានការសរសើរបុគ្គលនោះតែងតែធ្វើឲ្យអ្នកស្ដាប់ស្រឡាញ់ពេញចិត្តចំពោះអ្នកសម្ដែងធัวនោះម្យ៉ាងទៀតប្រសិនបើបុគ្គលសម្ដែងធัวទៅហើយមានការពោលតេះឌីលចំពោះបុគ្គលដទៃតែងធ្វើឲ្យអ្នកស្ដាប់កើតការអាក់អន់ស្រពោនចិត្តរហូតដល់ជាសត្រូវចំពោះអ្នកសម្ដែងធัวទៀតផងដូច្នេះការសម្ដែងធัวដែលប្ររពបុគ្គលនោះរមែងមានទាំងចំណែកល្អនិងមានទាំងចំណែកអាក្រក់ប្រការទី2លោកបានទទួលការលើកតម្កើងថាជាអ្នកប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងជាតេកណយបុគ្គលនោះសំដៅដល់អ្នកគូទទួលតេកណាទានគឺធ្វើទានឲ្យមានផលច្រើនកាលដែលព្រះសុភូតតថេជាអ្នកបានទទួលការលើកតម្កើងថាជាអ្នកប្រសើរផ្នែកខាងតេកណាទាននោះព្រះលោកជាអ្នកយកចិត្តទុកដាក់ថែមទាំងអនុគ្រោះដល់មហាជនយ៉ាងក្រៃលែងជាងព្រះកេណាស្របទាំងឡាយដែលជាតកណយបុគ្គលជាអ្នកសំគូទទួលនៅវត្ថុទានរបស់ពុទ្ធបរិស័ទនោះក៏ពិតមែនប៉ុន្តែឲ្យដូចព្រះសុភូតតថេមិនមានទេព្រោះលោកកាលបើនិមន្តទៅកាន់ចន្លោះស្រុកដើម្បីបណ្ឌបាទនោះលោកតែងចូលមេត្តាឈានគឺផ្សាយមេត្តាកាលទេយៈនាំយកចង្ហាន់មកដាក់ក្នុងបាត្រទើបលោកចិញ្ចាមេត្តាឈានសមាបត្តិ
ហើយទទួលយកចង្ហាន់អំពីទីយកនោះហេតុដែលលោកធ្វើដូច្នេះក៏ដើម្បីអនុគ្រោះដល់ទីយកអ្នកធ្វើទាននោះឲ្យបានទទួលផលច្រើនលោកតែងធ្វើយ៉ាងនេះជារឿយរឿយកាលជាខាងក្រោយមកទើបព្រះសុភូតទ្ធេបានទទួលការលើកតម្កើងអំពីព្រះមានព្រះភ័ក្ត្រថាជាតេជណយៈបុគ្គលដ៏ប្រសើរជាងព្រះខេណាស្រោបទាំងឡាយព្រះសុភូតទ្ធេនៅមានគុណសម្បត្តិពិសេសរបស់លោកមួយប្រការទៀតថាគឺរាងកាយរបស់លោកប្រកបដោយសរីម៉ាត់ម៉ងក្រៃពេកដូចជាផ្ទាំងសុវណ្ណកញ្ចនៈសិង្ហដែលមេជាងដ៏ឆ្លៀសវៃផ្ចិតផ្ចង់តតែងរួចហើយដាក់ហុំស្រោបនៅសសរប្រាសាទរាជវាំងក្នុងពេលដែលប្រដាប់តតែងបារម្ភនិវេសវរៈរាជស្ថានឬនៃមួយវិញទៀតថារុងរឿងល្អឥតខ្ចោះដោយប្រាសាទដែលប្រដាប់តតែងក្របដោយសម្ពុតកំពិលដ៏វិចិត្រសមរម្យហើយមានការពោលកោតសរសើរអំពីមហាជនជាច្រើនដោយហេតុដូច្នេះពុទ្ធបរិស័ទនិងអ្នកដែលស្គាល់លោករមែងស្និទ្ធស្នាលជាមួយនឹងព្រះសុភូតិទើបនាំគ្នាហៅលោកថាសុភូតិសំដៅយកន័យថារូបរាងកាយរបស់លោកមានសរីរល្អឥតខ្ចោះកាលដែលព្រះសុភូតទ្ធេបានសម្រេចជាព្រះអរហន្តហើយក៏មានឈ្មោះបោះសម្លេងឡើងលោកតែងតែនិមន្តទៅកាន់ទីកន្លែងផ្សេងផ្សេងដើម្បីអនុគ្រោះប្រយោជន៍ដល់មហាជនហើយការចរិតទៅរបស់លោករហូតបានមកដល់ក្រុងរាជក្រឹត្យដំណើរការមកដល់ក្រុងរាជក្រឹត្យរបស់ព្រះសុភូតទ្ធេបានផ្សព្វផ្សាយទៅយ៉ាងឆាប់រហ័សកាលបើពុទ្ធបរិស័ទជ្រាបដំណឹងនោះហើយម្នាក់ម្នាក់ក៏និយាយតតគ្នាទៅរហូតដំណឹងនោះលេចឮដល់ព្រះបាទពំពិសាព្រះបាទពំពិសាទ្រង់ព្រះសណ្ដាប់ហើយព្រះអង្គក៏ស្ដាច់យាងទៅថ្វាយបង្គំថែមទាំងអរតនីព្រះសុភូតទ្ធេថាសូមលោកម្ចាស់មេត្តានិមន្តស្នាក់អាស្រ័យនៅទីនេះសិនខ្ញុំព្រះករុណានឹងសាងសេនាសនៈប្រគៀនកាលបើព្រះរាជាត្រាស់ដូច្នេះហើយស្ដេចក៏យាងត្រឡប់ទៅកាន់រាជនិវេសវិញបន្ទាប់មកទ្រង់ក៏ភ្លេចថាខ្លួនជាអ្នកកសាងសេនាសនៈប្រគៀនព្រះសុភូតទ្ធេនោះចំណែកព្រះថេរៈក៏គង់នៅរងចាំតាមព្រះវិចាររបស់ព្រះរាជាដែលទ្រង់ត្រាស់អរតនីទុកនោះតែនៅក្នុងស្ថានទីដែលព្រះថេរៈគង់រងចាំនោះជាស្ថានទីកណ្ដាលវាលមិនមានទីប្រក់បិទបាំងឡើយអានុភាពរបស់ព្រះថេរៈពេលដែលលោកមកគង់នៅកណ្ដាលវាលក៏ធ្វើឲ្យកើតការក្តៅក្រហាយដល់មហាជនព្រោះភ្លៀងមិនធ្លាក់ចុះមកសោះប្រជាជនកាលបើដឹងថាភ្លៀងមិនធ្លាក់
มันอาจนึ่งอัดตรวมรองตกลำบากปรุกาควาตึกเพียงในบ้านเติบพร้อมเปลี่ยนขณีโจลเติบกราบตูลนึ่งสิกใดตกลำบากระบอกคลุ้นดอลประบาทปมปิศาประบาทปมปิศาตรงปิจารณาธาให้ได้เพียงมันเทียตามโมกปีให้ได้ไว้หนอขนมปีลเจียดำบงព្រះរាជាទ្រង់ពិចារណាមើលខប្រតិបត្តិរបស់ព្រះអង្គថាតើខ្លួនបានធ្វើខុសឃ្លៀងឃ្លាតក្នុងសិក្ខាបទណាមួយទេពិចារណាទៅក៏មិនឃើញមានខុសត្រង់ណានេះមួយឡើយគ្រានោះព្រះអង្គក៏បានរលឹកដល់ព្រះសុភូតទ្ធេថាហេតុដែលភ្លៀងមិនធ្លាក់ក៏ដោយសារព្រះធរៈគង់នៅកណ្ដាលវាលមិនមានទីប្រក់បិទបាំងកម្ដៅថ្ងៃនិងភ្លៀងលុះត្រង់ជ្រាបហេតុដូច្នេះហើយទើបត្រាឲ្យសាងកុដិប្រគៀនដល់ព្រះធរៈកាលបើជាងបានសាងកុដិនោះរួចជាស្រេចហើយទើបព្រះរាជាត្រាស់អរតនីថាបបិទលោកម្ចាស់សូមនិមន្តទៅគង់ក្នុងកុដិនេះចុះត្រាស់ដូច្នេះហើយព្រះអង្គក៏ស្ដាច់យាងត្រឡប់ទៅវិញលុះព្រះសុភូតទ្ធេនិមន្តទៅក្នុងកុដិហើយក៏អង្គុយពែនភ្នែនលើអាសនៈដែលក្រាលដោយស្មៅកាលព្រះធរៈចូលទៅគង់នៅក្នុងកុដិនោះភ្លៀងក៏ផ្ដើមធ្លាក់ចុះមកព្រិចព្រិចតែនៅមិនទាន់ធ្លាក់ចុះមកច្រើនឲ្យគ្រប់គ្រាន់តាមសេចក្តីត្រូវការរបស់ប្រជាជននៅឡើយព្រះធរៈមានបំណងនឹងសង្គ្រោះដល់មហាជនមុននឹងប្រកាសការមិនមានអន្តរាយទាំងខាងក្នុងនិងខាងក្រៅរបស់លោកទៅពោលគាថានេះឡើងថាកុដិរបស់អាត្មាអញប្រក់ល្អហើយមានគ្រឿងការពារជាទីសប្បាយល្អហើយភ្លៀងចូលបងអោនចុះមកតាមសបាយចុះចិត្តរបស់អាត្មាអញតាំងមួមល្អនិងផុតស្រឡះល្អហើយអាត្មាអញកំពុងជានាមាននៅសេចក្តីព្យាយាមភ្លៀងចូលបងអុលចុះមកសេចក្តីទុកលំបាកដែលកើតអំពីការខ្វះទឹកភ្លៀងរបស់ប្រជាជនក៏បាត់ទៅក្នុងពេលដែលព្រះសុភូតទ្ធេពោលនៅគាថានេះចប់ភ្លៀងក៏បានបង្អុលចុះមកយ៉ាងខ្លាំងរហូតសំតាមសេចក្តីប្រាថ្នារបស់មហាជនគាថារបស់ព្រះសុភូតទ្ធេនេះនឹងហៅថាគាថាសូមទឹកភ្លៀងក៏បានព្រោះលោកពោលហើយធ្វើឲ្យភ្លៀងធ្លាក់ចុះមកជីវប្រវត្តិរបស់ព្រះសុភូតទ្ធេក្នុងអតីតជាតិរបស់លោកដើម្បីឲ្យបានជ្រាបថាតើលោកធ្លាប់កសាងសេចក្តីល្អយ៉ាងណាខ្លះទើបលោកបានមកកើតក្នុងត្រកូលជាសិទ្ធិថែមទាំងអាចលះបង់ភាពជាសិទ្ធិហើយអាចចេញទៅបួសជាភិក្ខុរហូតបានទទួលការលើកតម្កើងថាជាមហាសាវកមួយរូបដល់ប្រសើរនៅក្នុងព្រះពុទ្ធសាសនានេះដែលបានពោលទុកក្នុងអត្ថកថាមនោរថពោរណីនិងក្នុងអត្ថកថាបរមត្ថទីបនី
ដោយមានសេចក្តីថាព្រះសុភូតទ្ធេកាលបើរួបត្រឡប់ថយក្រោយអំពីភតកម្មនេះបាន100,000កាប់លោកធ្លាប់កើតជាបុត្ររបស់ព្រាហ្មណ៍មហាសាលនៅក្នុងក្រុងហង្សវតីដែលមានឈ្មោះថាណន្ទៈមានុបបុគ្គលណាដែលកើតនៅក្នុងត្រកូលព្រាហ្មណ៍ដោយទូទៅមុនដំបូងនៃការសិក្សាវិជ្ជាត្រូវតែសិក្សាវិជ្ជាត្រៃវេទជាមុនសិនព្រោះដូច្នោះណន្ទៈមានុបបានទៅសិក្សាវិជ្ជាត្រៃវេទរហូតដល់ចប់កាលណន្ទៈមានុបធំពេញវ័យហើយជាអ្នកសម្បូរទៅដោយសតិស្មារតីក៏បានពិចារណាឃើញថាវិជ្ជាត្រៃវេទមិនមានសារៈប្រយោជន៍អ្វីឡើយទើបគិតរកឧបាយធ្វើយ៉ាងណាឲ្យបានជាប្រយោជន៍ដល់ជីវិតរបស់ខ្លួនទាំងបច្ចុប្បន្នជាតិនិងអនាគតជាតិព្រះនោះណន្ទៈមានុបបានគិតឃើញថាផ្លូវដ៏ប្រសើរក្នុងដំណើរជីវិតមានតែការចេញបួសទេទើបលោកសម្រេចចិត្តទៅបួសព្រមទាំងមានុបដែលជាបរិវាររបស់លោក 84,000 នាក់ទៀតបាននាំគ្នាទៅបួសជាឥសីសាងអាស្រមនិងបណ្ណសាលានៅភ្នំនិសភៈក្បែរនឹងព្រៃហិមពាន្តដែរមិនយូរប៉ុន្មាននន្ទៈតបោះនោះក៏បានសម្រេចសមាបត្តិ8និងអភិញ្ញា5ក្រោយពីនោះលោកក៏បានប្រាប់កម្មដ្ឋានឲ្យដល់ពូអន្តេវាសិកមិនយូរប៉ុន្មានអន្តេវាសិកទាំងនោះក៏បានសម្រេចឈានផងដែរក្នុងសម័យនោះព្រះបទមតរៈទ្រង់បានឧបដឹកឡើងក្នុងលោកព្រះអង្គស្ដេចទៅគង់ប្រថាប់នៅក្នុងក្រុងហង្សវតីនៅក្នុងពេលជិតភ្លឺថ្ងៃមួយព្រះអង្គទ្រង់ប្រមាលមើលសត្វលោកដែលសំគួរនឹងព្រះអង្គយាងទៅប្រោទ្រង់បានឃើញឧបនិស្ស័យនៃអរហត្តផលរបស់អន្តេវាសិកណន្ទៈតបោះព្រមទាំងឃើញការប្រាថ្នាដ៏ប្រសើរឲ្យបានជាសាវកក្នុងអនាគតកាលរបស់ណន្ទៈតបោះដោយហេតុទាំងពីរដូច្នេះហើយលុះដល់ព្រឹកឡើងព្រះពុទ្ធអង្គទ្រទ្រង់ជីវរនឹងបាទស្ដេចយាងទៅតែមួយព្រះអង្គឯងដូចគ្នានឹងស្ដេចរាជសីដោយមិនបានត្រាស់ប្រាប់ភិក្ខុរូបណានេះមួយឡើយព្រះអង្គយាងទៅតាមផ្លូវអាកាសកាលទៅដល់បណ្ណសាលារបស់ណន្ទៈតបោះនោះហើយទើបស្ដេចចុះមកប្រកាសចំពោះមុខណន្ទៈតបោះក្នុងពេលនោះណន្ទៈតបោះបានក្រឡេកឃើញព្រះបទមតរៈចុះមកមុននឹងព្រះអង្គចុះមកទ្រង់បានអធិដ្ឋានថាកាលបើពូអន្តេវាសិតរបស់ណន្ទៈតបោះទៅក្នុងព្រៃរកផ្លែឈើបានត្រឡប់មកវិញហើយចូលដឹងនៅយើងថាជាតថាគតចុះគ្រាដែលព្រះអង្គទ្រង់ប្រថាប់ឈរនៅចំពោះមុខនោះក៏បានឃើញពុទ្ធានុភាពព្រមទាំងភាពបរិបូរនៃមហាបរិសលក្ខណៈទើបលោកពិចារណាមើលទៅក៏បានជ្រាបថាបុគ្គលដែលប្រកបដោយមហាបរិសលក្ខណៈបែបនេះ
ប្រសិនបើនៅគ្រប់គ្រងផ្ទះនឹងបានជាស្ដេចចក្រពត្តិដែលមានមហាសមុទ្រទាំង4ជាព្រំដែនប្រសិនបើចេញប៊ូនឹងបានជាព្រះមនីទ្រង់ជាអ្នកបើកគ្រឿងបិទនៅក្នុងលោកនេះថែមទាំងទ្រង់ជាសាស្តាដល់ប្រសាជាងសាស្តាណាណាក្នុងលោកនេះទៀតផងនន្ទតបោះកាលបើជ្រាបដូច្នេះហើយក៏រឹងរិតតែជឿថាបរោះនេះជាព្រះពុទ្ធដោយមិនមានសេចក្តីសង្ស័យឡើយទើបរៀបចំអាសនៈថ្វាយដល់ព្រះបតមតរៈព្រះបតមតរៈក៏ទ្រង់គង់លើអាសនៈដែលតបោះរៀបចំថ្វាយនោះចំណែកនន្ទតបោះកាលព្រះមានព្រះភ័ក្រទ្រង់គង់ប្រថាប់ហើយលោកក៏បានអង្គុយក្នុងទីដ៏សមគួរឲ្យសំរុំដល់ឋានៈរបស់ខ្លួនគ្រានោះពុទ្ធបោះ 84,000 នាក់បានត្រឡប់មកអំពីព្រៃវិញថែមទាំងនាំយកផ្លែឈើតូចធំដែលមានឲ្យជារស់មកជូនដល់អាចារ្យរបស់ខ្លួនពេលនោះឯងបានឃើញអាចារ្យអង្គុយលើអាសនៈទៀបជាងអាសនៈរបស់ព្រះពុទ្ធទើបនាំគ្នាសួរអាចារ្យដោយអាការៈប្លែកក្នុងចិត្តថាបើពេលលោកអាចារ្យពួកខ្ញុំមានសេចក្តីសម្គាល់ក្នុងចិត្តថាអ្នកដែលមានភាពធំក្រៃលែងជាងលោកអាចារ្យនោះមិនមានទេក្នុងលោកនេះចំណែកបុគ្គលនេះវិញជាអ្នកប្រសើរជាងលោកអាចារ្យពិតមែនឬនន្ទតបោះបានពោលប្រៀបធៀបឲ្យពួកអន្តេវសិកស្ដាប់ថាអ្នកទាំងឡាយមានបំណងនឹងប្រៀបធៀបភ្នំសនីរុដែលមានកម្ពស់6លាន8សែនយោជន៍ជាមួយនឹងក្របស្ពៃនោះឬអ្នកទាំងឡាយកុំប្រៀបធៀបខ្ញុំជាមួយនឹងព្រះទស្សពលឡើយលំដាប់នោះពួកអន្តេវសិកទើបប្រឹក្សាគ្នាថាប្រសិនបើបុរសនេះជាអ្នកមិនប្រសើរជាងលោកអាចារ្យរបស់ពួកយើងទេក៏លោកអាចារ្យរបស់ពួកយើងមិនហ៊ានប្រៀបធៀបអញ្ចឹងដែរអ្នកនេះប្រកាសជាប្រសើរជាងលោកអាចារ្យរបស់ពួកយើងហើយកាលបើប្រឹក្សាគ្នាដូច្នេះរួចហើយទើបនាំគ្នាថ្វាយបង្គំរួចហើយក៏អង្គុយក្នុងទីដ៏សមគួរនន្ទតបោះកាលបើក្រឡេកឃើញអន្តេវសិកមានសេចក្តីជ្រះថ្លាចំពោះព្រះសម្ពុទ្ធហើយទើបប្រាប់អន្តេវសិកទាំងនោះថាអ្នកទាំងឡាយចូលនាំចង្ហាន់ដ៏សមគួរថ្វាយដល់ព្រះពុទ្ធរបស់ពួកយើងដែលព្រះអង្គមិនទាន់បានទទួលចង្ហាន់នៅឡើយព្រោះពេលនេះជាពេលភិក្ខាពួកអ្នកចូលរៀបចំចាត់ចែងយកផ្លែឈើដែលមានឲ្យជារស់ឲ្យសំរុំចោះពោលដូច្នេះហើយទើបបញ្ជាឲ្យពួកអន្តេវសិកយកផ្លែឈើទៅលាងទឹកឲ្យស្អាតចំណែកខ្លួនវិញបានរៀបចំបាត្រសម្រាប់ដាក់ផ្លែឈើរបស់ព្រះបតមតរៈសម្មាសម្ពុទ្ធក្នុងគណៈពេលដែលព្រះបតមតរៈទ្រង់ទទួលផ្លែឈើធំត
ូចអំពីតបោះទាំងនោះដោយបាទច្រើនទេវតាទាំងឡាយបានដាក់ឲ្យជាដល់ជាទឹបលាយចូលទៅដែរក្រោយពីការរៀបចំផ្លែឈើដាក់ទៅក្នុងបាទព្រះបតមតរៈសមាសម្ពុទ្ធនោះនន្ទិតបោះបានត្រៀមរៀបចំទឹកថ្វាយដោយខ្លួនឯងទៀតផងកាលព្រះបតមតរៈទ្រង់សោយស្រេចហើយនន្ទិតបោះក៏បានហៅពួកអន្តេវសិកទាំងនោះមកប្រជុំគ្នាហើយពោលពាក្យដល់គូរលឹកនៅចិត្តព្រះបតមតរៈសមាសម្ពុទ្ធព្រះពុទ្ធអង្គក៏ទ្រង់ត្រិះរិះថាភិក្ខុសង្ឃចូលមកកាន់ស្ថានទីនេះគ្រានោះភិក្ខុសង្ឃទាំងឡាយក៏បានជ្រាបនៅបំណងរបស់ព្រះមានព្រះភិក្ខុហើយភិក្ខុសង្ឃទាំងមួយសែនរូបដែលសុទ្ធសឹងតែជាព្រះអរហន្តទាំងអស់ទើបនាំគ្នាហោះទៅថ្វាយបង្គំព្រះមានព្រះភិក្ខុរួចហើយក៏បានឈរនៅក្នុងទីដ៏សមគួរកាលនន្ទិតបោះបានឃើញភិក្ខុសង្ឃទាំងមួយសែនរូបនោះនិមន្តមកដល់លំនៅរបស់ខ្លួនដូច្នេះហើយទើបប្រាប់ដល់អន្តេវសិកទាំងនោះឲ្យជួយគ្នារៀបចំអាសនៈថាពួកអ្នកទាំងឡាយអាសនៈរបស់ព្រះមានព្រះភ័ក្រនៅទៀបនៅឡើយថែមទាំងអាសនៈរបស់ព្រះភិក្ខុសង្ឃមួយសែនរូបទៀតក៏នៅមិនទាន់មានដែរថ្ងៃនេះគួរតែពួកអ្នកធ្វើសក្ការៈបូជាដល់ព្រះមានព្រះភ័ក្រព្រមទាំងព្រះភិក្ខុសង្ឃឲ្យប្រសើរដូច្នេះចូលពួកអ្នកទៅនាំយកផ្កាឈើដែលមានក្លិនក្រអូបមកចោះអន្តេវសិកក្រោយពីបានទទួលពាក្យបញ្ជារបស់លោកអាចារ្យហើយបាននាំគ្នាទៅរកផ្កាឈើមករៀបចំធ្វើជាអាសនៈផ្កាឈើរហូតដល់មានកម្ពស់មួយយោជន៍ដើម្បីជាទីគង់ប្រថាប់របស់ព្រះមានព្រះភ័ក្រក៏បានសម្រេចមួយរំពេចពេលនោះឯងយ៉ាងឆាប់រហ័សដែលកើតឡើងដោយអំណាចអធិវិស័យទាំងនេះជាអចិន្តយៈគឺនរណាមិនគូគិតឡើយតមកទៀតក៏បានរៀបចំអាសនៈកម្ពស់3កាវុធសម្រាប់ព្រះអគ្គសាវកទាំង2រូបហើយរៀបចំអាសនៈកម្ពស់កន្លះយោជន៍សម្រាប់ភិក្ខុដែលចាស់វស្សាចំណែកអាសនៈសម្រាប់ភិក្ខុបុរសថ្មីនោះបានរៀបចំអាសនៈឲ្យមានកម្ពស់1ឧសភៈកាលបើចាត់ចែងរៀបចំអាសនៈរួចរាល់ហើយនន្ទិតបោះបានទៅឈរលើកដៃប្រណម្យក្រាបទូលដល់ព្រះបតមតរៈថាបពិត្រព្រះលោកនាថដ៏ចម្រើនសូមព្រះអង្គស្ដេចនិមន្តមកគង់ប្រថាប់លើអាសនៈផ្កានេះដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខអស់កាលដ៏យូរអង្វែងដល់ខ្ញុំព្រះករុណាទាំងឡាយព្រះបតមតរៈសមាសម្ពុទ្ធក៏ស្ដេចឡើងគង់ប្រថាប់លើអាសនៈផ្កាតាមពាក្យទូលអរតនីរបស់នន្ទិតបោះចំណែកភិក្ខុទាំងឡាយបានជ្រាបនៅពុទ្ធបំណងរបស់ព្រះមានព្រះភ័ក្រថាព្រះអង្គទ្រង់មានបំណងនឹងឲ្យភិក្ខុទាំងឡាយឡើងគង់លើអាសនៈ
ភិក្ខុទាំងឡាយក៏បានឡើងគង់លើអាសនៈរៀងរៀងខ្លួនតាមលំដាប់វស្សាកាលព្រះបទមុទ្រៈទ្រង់គង់ប្រថាប់លើអាសនៈផ្កាហើយនន្ទតបោះបានឈរបាំងឆ័ត្រថ្វាយដល់ព្រះមានព្រះភ័ក្រគ្រានោះព្រះអង្គទ្រង់ចូលនិរោធសមាបត្តិដោយទ្រង់គិតថាសការៈរបស់ពុទ្ធបោះទាំងនេះចូលមានផលច្រើនគ្រានោះភិក្ខុទាំងឡាយបានជ្រាបថាព្រះមានជោគទ្រង់ចូលនិរោធសមាបត្តិហើយទើបនាំគ្នាចូលនិរោធសមាបត្តិតាមព្រះអង្គគ្រប់គ្រប់រូបនៅពេលនោះឯងផងដែររហូតអស់7ថ្ងៃចំណែកនន្ទតបោះវិញមិនបានចេញទៅស្វែងរកភិក្ខាទីណានិមួយទេបានឈរបាំងឆ័ត្រថ្វាយដល់ព្រះមានព្រះភ័ក្រអស់7ថ្ងៃជានាគនៅដោយបៃតេបាមោជាចំណែកពូអន្តេវសិទ្ធកាលបើដល់ពេលភិក្ខាហើយក៏បាននាំគ្នាទៅស្វែងរកផ្លែឈើមើមឈើក្នុងព្រៃដើម្បីយកមកបរិភោគរួចហើយត្រឡប់មកឈរប្រណម្យដៃនៅចំពោះមុខព្រះភ័ក្រព្រះសុគតនិងភិក្ខុសង្ឃទាំងនោះកាលបើគ្រប់7ថ្ងៃហើយព្រះបទមុទ្រៈទើបទ្រង់ចេញអំពីនិរោធសមាបត្តិហើយទ្រង់ត្រាស់ប្រាប់ឲ្យសាវកមួយរូបដែលជានាគបរិបូរដោយគុណសម្បត្តិ2ប្រការគឺជានាគរស់នៅដោយឥតមានកិលេសនិងភាពជាតេកណយបុគ្គលគឺនាគគូទទួលទេយធัวថាអ្នកចូលធ្វើការអនុមោទនាអាសនៈផ្កាដល់ពុទ្ធបោះនេះចុះគ្រានោះសាវកមួយរូបនោះមានសេចក្តីរីករាយសប្បាយចិត្តដូចជាអ្នកចម្បាំងដ៏ធំដែលបានទទួលព្រះរាជរង្វាន់ពីស្ដេចចក្រពត្តិដូច្នោះដែរការបានទទួលនៅភារកិច្ចហើយលោកក៏បានពិចារណាមើលនៅព្រះពុទ្ធវចនៈក្នុងព្រះត្រៃបិដកតាមវិស័យរបស់ខ្លួនហើយក៏ធ្វើការអនុមោទនាកាលបើចាប់ការអនុមោទនាហើយមិនមានតបោះរូបណានិមួយបានសម្រេចមគ្គផលឡើយពេលដែលសាវករូបនោះសម្ដែងធัวចប់ហើយព្រះសាស្តាទ្រង់សម្ដែងធัวដោយព្រះអង្គឯងទៀតលោះចប់ធោទេសនាតបោះទាំង84,000នាក់បានសម្រេចអរហត្តផលហើយព្រះអង្គទ្រង់ត្រាស់ថានាគទាំងឡាយចូលមកជាភិក្ខុចុះក្នុងខណៈនោះសក់ពុកមាត់ពុកចង្កានិងភវៈជាតបោះទាំងអស់ក៏បាត់ទៅមួយរំពេចគ្រានោះភិក្ខាទាំង80,000ក៏មកប្រកាសឡើងទើបនាំគ្នាមកថ្វាយបង្គំព្រះបរមគ្រូហើយក៏អង្គុយនៅក្នុងទីដ៏សំគូដូចព្រះថេរៈដែលមានវស្សា100ចំណែកនន្ទតបោះមិនបានសម្រេចគុណធម៌អ្វីទេពីព្រោះលោកមានចិត្តមិនបានចុះសុបក្នុងព្រះធម៌ទេសនារវល់តែមានចិត្តគិតដល់សាវកមួយរូបដែលបានទទួលភារកិច្ចសម្ដែងធัว
ហើយថែមទាំងមានចិត្តគិតថាសូមឲ្យយើងបានទទួលភារកិច្ចដូចសាវករូបនេះក្នុងសាសនារបស់ព្រះពុទ្ធអង្គណានិមួយនាកាលជាអនាគតកំខានឡើយទើបលោកមិនបានសម្រេចនូវគុណធម៌វិសេសទាំងនោះលំដាប់នោះនន្ទតបោះក្រោកឡើងថ្វាយបង្គំព្រះមានព្រះភិក្ខុហើយក្រាបទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនភិក្ខុដែលធ្វើការអនុមោទនានៅពុផាសនៈក្នុងគ្រានេះតើលោកមានងារជាអ្វីក្នុងព្រះពុទ្ធសាសនារបស់ព្រះអង្គដែរព្រះបតមត្តរសម្មាសម្ពុទ្ធត្រាស់តបថាជាអ្នកប្រសើរផ្នែកខាងអរិយណវិហារធัวនិងតក្កណៃយបុគ្គលនន្ទតបោះទើបក្រាបបង្គំទូលតាំងសេចក្តីប្រាថ្នាថាដោយអំណាចបុណ្យកុសលទាំងអស់នេះមានការបាំងឆ័ត្រវាយព្រះអង្គអស់7ថ្ងៃក៏ខ្ញុំព្រះអង្គមិនប្រាថ្នាសម្បត្តិយ៉ាងដតីឡើយសូមឲ្យខ្ញុំព្រះអង្គបានជាសាវកដែលមានគុណសម្បត្តិបែបនេះគឺផ្នែកខាងអរិយណវិហារធัวនិងជាតក្កណៃបុគ្គលក្នុងសាសនារបស់ព្រះពុទ្ធអង្គណានិមួយនាកាលជាអនាគតដោយសាវករូបនេះផងចុះព្រះអង្គគ្រានោះព្រះបតមត្តរសម្មាសម្ពុទ្ធទ្រង់ពិចារណាមើលថាការប្រាថ្នារបស់តបនេះនឹងបានសម្រេចទេក៏ទ្រង់ជ្រាបថានឹងបានសម្រេចតាមសេចក្តីប្រាថ្នាដោយកន្លងទៅមួយសែនកាប់ទៀតទើបទ្រង់ត្រាស់ថាការប្រាថ្នារបស់នេះនឹងបានសម្រេចដោយបំណងក្នុងសាសនានៃព្រះសមណគោតមដែលទ្រង់ឧបដឹកឡើងក្នុងលោកលុះទ្រង់ត្រាស់ដូច្នេះហើយព្រះអង្គព្រមទាំងព្រះភិក្ខុសង្ឃស្ដេចហោះទៅតាមផ្លូវអាកាសត្រឡប់មកវិញនន្ទតបោះឃើញដូច្នោះហើយក៏បានឈរប្រណម្យដៃដោយសេចក្តីជ្រះថ្លាចំពោះព្រះបតមត្តរសម្មាសម្ពុទ្ធព្រមទាំងព្រះភិក្ខុសង្ឃយ៉ាងក្រៃលែងបាននៅសម្លឹងមើលរហូតផុតទស្សនវិស័យការតមកជាខាងក្រោយនន្ទតបោះបានចូលទៅគាល់ព្រះទសពលដើម្បីស្ដាប់ធម៌និងបដិបត្តិវត្តតាមសម្គូជារឿយរឿយមកមិនយូរប៉ុន្មានក៏អស់ជីវិតបានទៅកើតក្នុងព្រហ្មលោកការចត់ពីព្រហ្មលោកមកកើតជាមនុស្សវិញបួសជាភិក្ខុនៅក្នុងព្រៃជាច្រើនរយជាទៀតផងលុះមកដល់សាសនារបស់ព្រះកស្សបៈលោកក៏បានមកបួសជាភិក្ខុទៀតថែមទាំងបានបំពេញសមណធម៌នៅក្នុងព្រៃជារឿយរឿយតែការបំពេញសមណធម៌របស់លោកក្នុងជាតិនោះមានឈ្មោះថាកតបច្ឆាកតិកវុតគឺការកំណត់សតិគ្រប់ជំហានក្នុងពេលឈានជើងទៅមុខប្រសិនបើឈានជើងខាងណាគ្មានសតិនោះក៏នឹងត្រឡប់ថយក្រោយវិញទើបឈានទៅសាជាថ្មីវត្តបដិបត្តិនេះប្រសិនបើអ្នកមិនបានបំពេញឲ្យបរិបូរទុកពីមុនមកទេរមែងមិនបានភាពជាមហាសាវកឡើយនន្ទតបោះបានបំពេញវត្តបែបនេះ
នៅក្នុងសាសនាព្រះសម្មាសម្ពុទ្ធព្រះនាមកស្សបៈអស់20000ឆ្នាំទើបចតេអំពីជាតិនោះក៏បានទៅកើតក្នុងឋានតាវត្តឹងជីវប្រវត្តិអតីតជាតិរបស់ព្រះសុភូតទេមានប្រកាសក្នុងគម្ពីរខតកនិកាយអបទាននៃសុភូតិវៈដែលលោកបានពោលរៀបរាប់អំពីជីវិតខ្លួនឯងផ្ទាល់ដោយមានសេចក្តីប្លែកគ្នាអំពីគម្ពីរដតីថាមានភ្នំមួយឈ្មោះនិសភៈនៅជិតព្រៃហេមពៀនអាស្រមរបស់ខ្ញុំទៀងបណ្ណសាលារបស់ខ្ញុំគេសង់ល្អហើយក្បែរភ្នំនោះក្នុងកាលនោះខ្ញុំជាចដិលឈ្មោះកោសយៈមានតបៈដល់ឧក្រិដ្ឋប្រព្រឹត្តតែម្នាក់ឯងឥតមានបុគ្គលជាទី2អាស្រ័យនៅនៀភ្នំនិសភៈខ្ញុំមិនបរិភោគផ្លែឈើមើមឈើនិងស្លឹកឈើទេខ្ញុំចិញ្ចឹមជីវិតដោយផ្លែឈើជ្រុះឯងក្នុងវេលាព្រឹកខ្ញុំស៊ូលះបង់ជីវិតមិនញ៉ាំងអាជីវៈឲ្យកំរើកខ្ញុំញ៉ាំងចិត្តរបស់ខ្លួនឲ្យរីករាយជីវៀងនៅអនេសនៈចិត្តរបស់ខ្ញុំប្រកបដោយរាគៈកើតឡើងក្នុងកាលណាខ្ញុំពិចារណាដោយខ្លួនឯងខ្ញុំតែម្នាក់ឯងទូមាននៅចិត្តនោះក្នុងកាលនោះថាអ្នកឯងនៅតែត្រេកអរក្នុងអារម្មណ៍ដែលក៏បីត្រេកអរផងប្រទូសក្នុងអារម្មណ៍ដែលគូប្រទូសផងវងវែងក្នុងអារម្មណ៍ដែលក៏បីវងវែងផងអ្នកចូលជិះចេញចាក់ប្រេទៅប្រទេសនេះជាលំនៅរបស់ពូបុគ្គលជាអ្នកស្អាតដែលមិនមានមន្ទិលមានតបៈធัวអ្នកកំប្រទូសទីស្អាតនោះឡើយអ្នកចូលជិះចេញចាក់ប្រេងទៅបើអ្នកជាក្រហមនឹងបាននៅគូប្រកបក្នុងកាលណាអ្នកកុំធ្វើជន់ទាំងពីរអ្នកឲ្យអាក់អន់ឡើយក្នុងកាលនោះអ្នកចូលជិះចេញចាក់ប្រេងទៅអស់ដែលគេដុតសាកសពហើយជារបស់ធ្វើកិច្ចមិនបានក្នុងទីណាមួយគឺមិនបានការក្នុងស្រុកឬក្នុងព្រៃព្រោះថាអស់នោះគេមិនសន្មតថាជាអស់ឡើយយ៉ាងណាមិញអ្នកឯងទុកដូចជាអស់ដែលគេដុតសាកសពគឺមិនមែនជាក្រហមមិនមែនជាបព្វជិតសង្រួមទេជាមនុស្សផុតចាកភេទទាំងពីរក្នុងថ្ងៃនេះអ្នកចូលជិះចេញចាកព្រៃទៅក្រែងអ្នកក៏បីមានអំពើនោះឬព្រោះអ្នកណានឹងដឹងនៅអំពើរបស់អ្នកនេះអ្នកនឹងនាំទៅនៅធរៈចាកភាពនៃយើងដែលជាអ្នកច្រើនដោយសេចក្តីខ្ជិលច្រអូសយ៉ាងឆាប់អ្នកប្រាជ្ញទាំងឡាយនឹងខ្ពើមរអើមអ្នកដូចអ្នកក្រងខ្ពើមរអើមវត្ថុមិនស្អាតអីសីទាំងឡាយនឹងកោះហៅអ្នកមកចោតសពសពកាលអ្នកប្រាជ្ញទាំងឡាយនឹងតេះដៀលអ្នកថាជាមនុស្សប្រព្រឹត្តកន្លងសាសនាអ្នកកាលមិនបាននៅរួមជាមួយនឹងអ្នកប្រាជ្ញទាំងឡាយតើនឹងរស់នៅដោយម្ដេច
ដំរីមានកម្លាំងចូលទៅជិតដំរីដ៏ប្រសើរមានអាយុ60ទើបថយកម្លាំងចុះប្រេងដោយចំណែក3ហើយបណ្ដេញដំរីនោះចាក់ហ្វូងដំរីនោះកាលត្រូវដំរីមានកម្លាំងបណ្ដេញចេញចាក់ហ្វូងហើយរមែងស្ងប់ស្ងៀមមិនបានសុខស្រួលទេជាសត្វដល់នៅសេចក្តីទុក្ខខូចចិត្តសញ្ជប់សញ្ជឹងញាប់ញ័រយ៉ាងណាពួកចដិលនឹងបណ្ដេញអ្នកឯងដែលមានគំនិតអាក្រក់ចេញអ្នកឯងត្រូវពួកចដិលទាំងនោះបណ្ដេញចេញហើយរមែងស្ងប់ស្ងៀមមិនបានសុខស្រួលទេក៏យ៉ាងនោះដែរអ្នកកំពុងពូពេញដោយសគឺសេចក្តីសោកឆេះរូរៀលព្រោះសេចក្តីក្តៅក្រហាយទៀងថ្ងៃទៀងយប់ដូចជាដំរីចុះប្រេងដែលត្រូវដំរីមានកម្លាំងបណ្ដេញចាក់វងជាតរូបខ្លែងខ្លាយចាយមិនបានក្នុងទីណាមួយយ៉ាងណាអ្នកឯងជាបុគ្គលសាបសូន្យចាក់សិលនឹងចាយមិនបានក្នុងទីណាមួយយ៉ាងនោះដែរអ្នកឯងកាលបើនៅគ្រប់ក្រងផ្ទះនឹងរស់នៅដូចម្ដេចបានព្រោះទ្រពជារបស់នៃមាតាក្ដីជារបស់នៃបិតាក្ដីដែលនេះបំរុងទុកមិនមានទេអ្នកឯងលុះតែធ្វើការងាររបស់ខ្លួនហើយញ៉ាំញីក្នុងខ្លួនឲ្យហូរចេញទើបរស់នៅក្នុងផ្ទះបានហេតុនេះខ្ញុំសូមអង្វរអ្នកកុំគប្បីគប់ចិត្តនឹងការងារនោះឡើយកុំខួតនៅចិត្តដែលដល់នៅសេចក្តីសៅមងក្នុងទីនោះយ៉ាងនេះហើយខ្ញុំធ្វើនៅធម្មកថាផ្សេងផ្សេងហើយខួតចិត្តចាអំពើអាក្រក់កាលបើខ្ញុំនៅដោយសេចក្តីមិនប្រហែសយ៉ាងនេះ30,000ឆ្នាំរបស់ខ្ញុំកន្លងហើយក្នុងព្រៃព្រះបតមតរៈសម្មាសម្ពុទ្ធទ្រង់ឃើញខ្ញុំជាអ្នកស្វែងរកនៅប្រយោជន៍ដ៏ឧត្តមដោយសេចក្តីមិនប្រហែសហើយស្ដេចមកកាន់សំណាក់នៃខ្ញុំកាលនោះព្រះពុទ្ធមានពន្លឺដូចជាសម្បល់នៃផ្លែទំលាប់និងប្រមាណមិនបានមិនមានគ្រឿងព្រៀបមិនមានរូបដតីប្រកាសស្មើដោយព្រះរូបរបស់ព្រះអង្គទ្រង់ចង្ក្រមឯដោអាកាកាលនោះព្រះពុទ្ធមិនមានអ្វីប្រកាសស្មើដោយញៀនទ្រង់ចង្ក្រមឯដោអាកាដូចជាសាលព្រឹកដែលមានផ្ការិចល្អពំនោះសោតដូចផ្លេកបន្ទូលក្នុងចន្លោះនៃដុំពពកកាលនោះព្រះពុទ្ធទ្រង់ចង្ក្រមឯដោអាកាសដូចជាស្ដេចសីហៈមិនមានសេចក្តីព្រឺព្រួចឬដូចស្ដេចដំរីដែលគេហាត់បានហើយពំនោះសោតដូចស្ដេចខ្លាដែលមិនមានសេចក្តីខ្លាចគ្រានោះព្រះសម្ពុទ្ធមានរស្មីដូចមាសឆ្ដោគ្រានោះព្រះសម្ពុទ្ធមានរស្មីដូចមាសឆ្ដោឈ្មោះសង្គីឬដូចរងើកភ្លើងអុសកូគីពំនោះសោតដូចកែមណីមានរស្មីដ៏រុងរឿងទ្រង់ចង្ក្រមអីដល់អាកាសគ្រានោះព្រះសម្ពុទ្ធដូចភ្នំកៃលាសដ៏បរិសុទ្ធ
ឬដូចព្រះច័ន្ទក្នុងថ្ងៃពេញបរមីពំនោះសោតដោយព្រះអាទិត្យតាំងនៅក្នុងទីពាក់កណ្ដាលថ្ងៃត្រង់ត្រង់ចង្ក្រមអៃដោះអាកាសគ្រានោះខ្ញុំឃើញព្រះសម្ពុទ្ធដែលកំពុងចង្ក្រមអៃដោះអាកាសក៏គិតយ៉ាងនេះថាសត្វនេះជាទេវតាឬថាសត្វនេះជាមនុស្សនរៈបែបនេះលើផែនដីខ្ញុំមិនដែលឮមិនដែលឃើញតំណងជាមានចំណែកនៃមុនសត្វនេះប្រហែលជាសាស្តាខ្ញុំលោកគិតយ៉ាងនេះហើយក៏ញ៉ាំងចិត្តរបស់ខ្លួនឲ្យជ្រះថ្លាគ្រានោះខ្ញុំប្រមូលផ្កាផ្សេងផ្សេងនិងគ្រឿងក្រអូបខ្ញុំក្រាលបុព្ភាសនៈដល់វិចិត្រល្អដែលជាទីរីករាយនៃចិត្តហើយពោលពាក្យនេះទៅរកព្រះមានព្រះភ័ក្ត្រជាសារថីនៃនរជនដ៏ប្រសើរថាបើពេតព្រះអង្គមានព្យាយាមអាសនៈដែលខ្ញុំព្រះអង្គក្រាលហើយនេះសំគូដល់ព្រះអង្គសូមព្រះអង្គញាងចិត្តខ្ញុំព្រះអង្គឲ្យរីករាយហើយគង់លើអាសនៈជាវិការៈនៃផ្កាព្រះមានព្រះភ័ក្ត្រទ្រង់គង់លើអាសនៈជាវិការៈនៃផ្កាដ៏ប្រសើរនោះអស់7យប់7ថ្ងៃដូចជាកេសររាជសីអត្តស្លុតឡើយខ្ញុំបានឈរនមស្ការអស់7យប់7ថ្ងៃព្រះសាស្តាព្រះអង្គប្រសើរក្នុងលោកទ្រង់ចេញចាកសមាធិកាលនឹងទ្រង់សំដែងនៅអំពើរបស់ខ្ញុំទ្រង់ត្រាស់ដូច្នេះថាអ្នកចូលចម្រើននៅពុទ្ធានុសតិដែលជាគុណជាតិដ៏ប្រសើរជាងការចម្រើននៅអនុសតិទាំងឡាយដតីលោកអ្នកចម្រើននៅពុទ្ធានុសតិនេះហើយនឹងបានញ៉ាំងចិត្តឲ្យពេញនឹងរីករាយក្នុងទេវលោកអស់30ពួនកាប់អ្នកនឹងបានជាទេវរាជធំជាងទេវតាអស់80ដងនឹងបានជាស្ដេចចក្រពត្តិក្នុងដែនអស់1000ដងនឹងបានជាស្ដេចក្នុងប្រទេសដ៏ធំទូលាយសោយនៅសម្បត្តិទាំងអស់នោះរាប់បានមួយអសង្ខ័យកាប់នេះជាផលនៃពុទ្ធានុសតិអ្នកកាលបើអន្ទូលទៅក្នុងភពតូចនិងភពធំនឹងបាននៅភោគៈដ៏ច្រើនការខ្វះខាតដោយភោគៈទាំងឡាយរបស់អ្នកមិនមានឡើយនេះជាផលនៃពុទ្ធានុសតិលោកកន្លងទៅមួយសានកាប់ព្រះសាស្តាព្រះនាមគោដំកើតក្នុងឱកាសកត្រកូលនិងត្រាស់ដឹងឡើងក្នុងលោកអ្នកនឹងលះចោលនៅទ្រព80កោដនិងពូទាសកម្មកោជាច្រើនហើយទៅពូក្នុងសាសនារបស់ព្រះមានព្រះភ័ក្រព្រះនាមគោដំនោះអ្នកមានឈ្មោះថាសុភូតិនិងញ៉ាងព្រះសម្ពុទ្ធព្រះគោដំទ្រង់ប្រសើរជាងពូសក្យាឲ្យប្រោសប្រានហើយនឹងបានជាសាវកនៃព្រះសាស្តាព្រះគោដំសម្ពុទ្ធទ្រង់គង់ក្នុងកណ្ដាលនៃភិក្ខុសង្ឃហើយទ្រង់តាំងនាមថាជាភិក្ខុប្រសើរក្នុងឋានៈទាំងពីរគឺក្នុងពួកនៃតក្កណាយបុគ្គល1ក្នុងការនៅមិនមានកិលេសដោយធម្មទេសនា1ព្រះសម្ពុទ្ធជាអ្នកប្រាជ្ញានិយោព្រះនាមបតមត្តរៈលោត្រាស់នៅពាក្យនេះហើយ
្រង់ហោះឡើងកណ្ដាកាដូចស្ដេចហង្សហើរទៅឯដោអាកាសខ្ញុំត្រូវព្រះលោកនាថទ្រង់ព្រានប្រដៅហើយមានចិត្តរីករាយនមស្ការព្រះតថាគតហើយចម្រើនពុទ្ធានសតិដល់ឧត្តមសពសពកាលខ្ញុំលះបង់រាងកាយជារបស់មនុស្សហើយបានទៅកើតក្នុងឋានតាវតិនទេវលោកដោយសារកុសលកម្មដែលខ្ញុំធ្វើល្អហើយនោះផងដោយការតម្កល់ចេតនានោះផងខ្ញុំបានសោយរាជ្យជាធំជាងទេវតាអស់80ដងបានជាស្ដេចចក្រពតអស់1000ដងខ្ញុំសោយរាជ្យក្នុងប្រទេសដ៏ធំទូលាយជាសម្បត្តិដ៏ប្រពៃរួបបានមួយអសង្ខ័យជាតិនេះជាផលនៃពុទ្ធានុសតិខ្ញុំកាលអន្តូលទៅក្នុងភពតូចនិងភពធំតែងបាននៅភោគៈដ៏ច្រើនការខ្វះខាតដោយភោគៈរបស់ខ្ញុំមិនមានឡើយនេះជាផលនៃពុទ្ធានុសតិក្នុងកាប់ទី100000អំពីភតកាប់នេះព្រោះហេតុដែលខ្ញុំបានធ្វើនៅកុសលកម្មក្នុងកាលនោះខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធានុសតិបដិសម្ពទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយព្រះសុភូតថេបានសាងសេចក្តីល្អជាច្រើននៅក្នុងព្រះពុទ្ធសាសនានេះមានការសំដែងព្រះធម៌ជាដើមការបើលោកត្រត្រង់អាយុសង្ខារមកដល់កាលដ៏សមគួរហើយលោកក៏បានរំលត់ខន្ធបរិនិព្វានទៅជីវប្រវត្តិរបស់ព្រះសុភូតថេក៏សន្មតថានឹងចប់ដោយសង្ខេបប៉ុណ្ណេះសូមអនុមោទនា